អូសួស្តីបងប្អូនអ្នកគ្នាបាទយើងចូលស្តុកថ្មីថ្មីទៀតហើយបាទប្រភេទ Yamaha WR 25F ឆ្នាំ2022បាទក្បែរកេះបងប្អូនក្បែរកេះនេះបងប្អូនមើលតែមតិចមើលបាទ OK បាទកប់សេរីខ្ចីញ៉ាញ់ហ្មងបាទម៉ាស៊ីនវិញខ្ញុំធានាឲ្យបាទ99%បាទមើលខ្ចៅនៅ color នៅ Ford ឡើយបងប្អូនណាបាទនេះមើលកសម្ាំងមើលបាទមើលកទេឯនេះស្នាមទីតិចឯងបាទនេះអាខ្ចីមែនទែនបាទក្បែរកេះបងប្អូនក្បែរកេះ នេះមួយឆ្លងដងប្រាំងមួយឆ្លងនេះសហ្វឺតរិញគេនេះបាទនេះខ្ញុំពាក់ការពារតួហើយស្រេចបាទការពារតួបិទលេងកបោនតួលេងឲ្យហើយបងប្អូនយកទៅជីបាទហើយស្កុតអ៊ុតឲ្យស្អាតហើយបាទខ្ចីញញហ្មងបាទហើយសបកមកអូយនៅព្រុយឡើយសបកបាទមិនតន់សឹកព្រុយទេបងប្អូនណាបាទក្បែរកេះមកតនេះបាទថាសប្រាំងឯនៅខ្ចីនេះម្លងដុំខ្ចៅគឺស៊ីខ្ចីហ៎ថ្មីមែនតើបាទនេះថ្មីបាទបងបងដែលអូម៉ូតូ WR ថ្មីថ្មីស្អាតស្អាតម៉ូតូដែលសំណុំស៊ីនបាទ នេះចង្ហាធុងទឹកបាទខ្ចីមែនតើនេះមើលគ្រឿងខ្ចៅវានៅនេះគេនៅហ្វឺតនៅ color ឡើយនេះឃើញហ៎ខ្ចីមែនតើណាស្អាតណាបាទបេបោមានខ្ចីនេះខ្ចៅគេនៅថ្មីមែនតើនៅចង្គៀងអីខ្ចីបាទនេះលត់បាននេះសបកនៅព្រុយគេបាទសបកដុំកាមអូស្អាតថានេះបាទអែមបាទកាត់បោខ្ចីហ្មងនេះឃើញបងប្អូនបាទ ដៃនេះកស៊ូនេះកស៊ូសៀនមកវាឡើយតនដូរណាបាទស៊ូស៊ូថ្មីកេះហ្នឹងបាទអូនេះបូមនេះខ្ចីញញបាទកុងទ័រប្រហែលជា1000គីឡូបងប្អូនកុងទ័របាទថ្មីមែនតើបាទស៊ីម៉ាំងវិញមូតុលស៊ីម៉ាំងពួក WR នេះស្ងាត់ណាស់បងប្អូនបាទបងប្អូនដែលយកជីផ្លូវឆ្ងាយផ្លូវចិត្តបាទយើងដាក់សម្ាំងនេះក៏បានយើងចង់លេងសម្ាំងយើងដាក់ SMS មកដើមមកបាទយើងនៅហាងយើងមានសុកស្រាប់ណាបាទស្អាតណាស់ណាបាទខ្ចីញញ កម្មសបកអូបាទស្តុបក្រោយបាទហើយ WR នេះបងប្អូនណាបាទអែមនេះបងបងដៃថ្មីបាទកោចិត្ត WR មានក្បាលចង្គៀងមានកុងទ័រមានភ្លើងមុខអីបាទ10000នេះបានហើយនេះអែមនេះបាទបាទអែមបិទស្កប់អីស្អាតហ្នឹងនេះចៅខ្យងអីណាសនំស៊ីនបាទអូច្រវាក់មញងអូថ្មីមែនតើតោះសឹកនេះហេបាទមញងថ្មីច្រវាក់ថ្មីខ្ចីញញ នេះសាក់ស៊ីនៅតែមនៅអីអូបាទនេះនៅ color first ឡើយបាទមួយច្បាក់មួយញ៉ុងបាទម៉ាស៊ីនធានីឲ្យណាអត់ដែលប៉ះសោមកកសមាំងនៅនៅលឿងឡើយខ្ចៅនេះគេអូថ្មីមែនតើបងប្អូនបាទ WR มันងាយមានទេបងប្អូនអើយអានេះមានមួយមួយស្អាតស្អាតភ្លឹងភ្លឹងនេះយើងយកទៅជីធានាបាទធានាគុណភាពឲ្យបងប្អូនបាច់ភ័យទេណាខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាម៉ូតូស្អាតស្ទើរខ្ញុំប្រាប់ត្រង់ត្រង់ណាបាទនេះ គឺមកញើងញើងបាទខ្ចីខ្ចីចេះបងប្អូននោះជីទៅបាទ